សូមគោរពគណៈអធិបតីឯកឧត្តមលោកជំទាវអស់លោកលោកស្រីសមាជិកសមាជិកានៃអង្គពិធីទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយជាណែនដោយបានមកចូលរួមជាមួយឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្នុងពិធីប្រកាសចូលកាន់តំណែងក្រមរដ្ឋសារាជធានីភ្នំពេញអាណត្តិទី3នេះឱកាសដ៏ថ្លៃថ្លានេះក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្នុងនាមសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណចំពោះវត្តមានដ៏ថ្លៃថ្លារបស់គណៈអធិបតីភារកិត្តិយសសមាជិកសមាជិកានៃអង្គពិធីទាំងមូលដែលបានជិតពេលវេលាដ៏មមាញឹកនិងមានតម្លៃអញ្ជើញមកចូលរួមក្នុងពិធីប្រកាសចូលកាន់តំណែងរបស់ក្រុមប្រសាររាជធានីភ្នំពេញអាណត្តិទី3អនុលោមតាមមាត្រា62នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌក្នុងឱកាសដ៏មហោឡារឹកនេះទន្ទឹមគ្នានេះក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមចូលរួមអបអរសាទរកោតសរសើរនឹងវាយតម្លៃខ្ពស់ចំពោះឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សារាជធានីដែលត្រូវបានតំណាងប្រជាពលរដ្ឋគឺក្រុមប្រឹក្សាសង្កាត់ផ្ដល់សេចក្តីទុកចិត្តបោះឆ្នោតជ្រើសរើសជាសមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញអាណត្តិទី3ដើម្បីបន្តដឹកនាំរាជធានីភ្នំពេញឲ្យបន្តអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យជាបន្តទៀតក្នុងនាមសមាជិកក្រុមប្រឹក្សាដែលជាប់ឆ្នោតទោះបីជាឯកឧត្តមលោកជំទាវមានសមាជិកភាពមកពីគណៈបកនយោបាយផ្សេងផ្សេងគ្នាក៏ពិតមែនប៉ុន្តែតាមគោលការណ៍ច្បាប់ក្រមប្រឹក្សាគឺជាតំណាងឲ្យប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញទាំងមូលលើសពីនេះទោះបីក្រមប្រឹក្សាថ្នាក់ក្រោមជាតិត្រូវបានជ្រើសរើសតាមរយៈការបោះឆ្នោតដោយផ្ទាល់ឬមិនផ្ទាល់ក្តីក្រមប្រឹក្សាថ្នាក់ក្រោមជាតិគឺជាផ្នែកមួយនៃអំណាចនីតិប្រតិបត្តិដែលមានស្វ័យភាពក្នុងដែនកំណត់នៃច្បាប់លិខិតបទដ្ឋានជាធរមានក្នុងការគ្រប់គ្រងចាត់ចែងកិច្ចការមូលដ្ឋានរបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនហេតុនេះក្នុងការអនុវត្តការងារឯកឧត្តមលោកជំទាវជាសមាជិកក្រមរដ្ឋសារក៏បីខិតខំបំរើផលប្រយោជន៍និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទាំងអស់ដោយស្មារតីដោយយុត្តិធម៌ដោយមិនត្រូវប្រកាន់និន្នាការនយោបាយនោះឡើយអង្គពិធីទាំងមូលជាទីមេត្រីឯតាមរបាយការណ៍របស់ឯកឧត្តមអភិបាលរាជធានីភ្នំពេញបានបង្ហាញឲ្យឃើញថា
ក្រុមប្រឹក្សាអាណត្តិទី2គណៈអភិបាលរាជធានីភ្នំពេញមន្ត្រីរាជការគ្រប់ដាថ្នាក់កងកម្លាំងមានសមត្ថកិច្ចនិងប្រជាពលរដ្ឋទូទាំងរាជធានីភ្នំពេញបានរួមសាមគ្គីសហការគ្នាខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការកសាងនិងអភិវឌ្ឍរាជធានីភ្នំពេញឲ្យមានការរីកចម្រើនលើគ្រប់វិស័យរួមមានការផ្តល់សេវាសាធារណៈការវត្តមូលដ្ឋានការជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះធម្មជាតិនានាការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសវត្ថិភាពជូនប្រជាពលរដ្ឋក្នុងនោះរួមទាំងសន្តិសុខសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិតិកាលទី6កាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018នឹងការបោះឆ្នោតជ្រើសក្រុមប្រឹក្សារាជធានីខេត្តក្រុងសុខាន់អាណត្តិទី3កាលពីថ្ងៃ26ខែឧសភាឆ្នាំ2019កន្លងទៅនេះឲ្យប្រព្រឹត្តទៅប្រកបដោយសុវត្ថិភាពនិងមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមច្បាប់បទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតសមិទ្ធផលនិងស្នាដៃដែលរដ្ឋបាលរាជធានីភ្នំពេញសម្រេចបាននាពេលកន្លងមកពិតជាបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សហើយសម្រេចបានកំណើនសេដ្ឋកិច្ចខ្ពស់ជាមធ្យមក្នុងរង្វង់ 7% ជារៀងរាល់ឆ្នាំក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះជាក់ស្ដែងក្នុងឆ្នាំ2018កន្លងមកនេះកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចរហូតដល់ 7.5% គឺលើសការព្យាករណ៍ដែលមានត្រឹមតែ 7% ប៉ុណ្ណោះតាមរយៈកំណើនសេដ្ឋកិច្ចនេះបានធ្វើឲ្យកម្ពុជាយើងអាចសម្រេចបាននៅសុជនាករក្នុងការកាត់បន្ថយភាពក្រីក្រឲ្យមកនៅត្រឹមក្នុងរង្វង់ 10% និងសម្រេចបានឋានៈជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបនាឆ្នាំ2017កត្តានេះបានធ្វើឲ្យកម្ពុជាយើងដើរតួនាទីកាន់តែសកម្មក្នុងតំបន់និងលើឆាកអន្តរជាតិហើយនឹងកាន់ទទួលបានការគាំទ្រពីសំណាក់មជ្ឈដ្ឋានជាតិអន្តរជាតិដៃគូអភិវឌ្ឍក៏ដូចជាអ្នកវិនិយោគនានាដែលជាមូលដ្ឋានធ្វើឲ្យប្រជាជាតិនិងប្រជាជនយើងបោះជំហានទៅមុខកាន់តែស្វាហាប់បន្តទៀតអង្គពិធីទាំងមូលជាទីមេត្រីជឿយកឱកាសដ៏ថ្លៃថ្លានេះចង់សូមធ្វើការគូសបញ្ជាក់អំពីកិច្ចដំណើរការនៃការបោះឆ្នោតការវិវត្តនៃស្ថានភាពសេដ្ឋកិច្ចសង្គមនៅកម្ពុជានិងទិសដៅការងារជាអន្តរជាតិនានាសម្រាប់ជាមូលដ្ឋានដើម្បីយើងបន្តរួមគ្នាថែរក្សាសន្តិភាពស្ថិរភាពនយោបាយសម្រាប់ជាមូលដ្ឋាននៃការអភិវឌ្ឍសង្គមកម្ពុជាឲ្យកាន់តែមានការរីកចម្រើនស្របតាមបំណងប្រាថ្នាដ៏ទូជរបស់ប្រជាជនកម្ពុជាគ្រប់ប្រភេទសមិទ្ធផលសំខាន់សំខាន់ដែលប្រជាជាតិនិងប្រជាជនយើងសម្រេចបានកន្លងមកមានជាអាទ1អំពីការបោះឆ្នោតចាប់តាំងពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី1ឆ្នាំ1993រហូតមកដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឆ្នាំ2019នេះព្រះរាជាណាចក្រកម្ពុជាយើងបានធ្វើការបោះឆ្នោតត
តាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាក់ចំនួន15លើករួចមកហើយការបោះឆ្នោតមួយទៅការបោះឆ្នោតមួយមជ្ឈដ្ឋានជាតិនិងមជ្ឈដ្ឋានអន្តរជាតិបានវាយតម្លៃថាដំណើរការប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជាកាន់តែវិវត្តរីកចម្រើនជាលំដាប់ការបោះឆ្នោតទាំងនេះត្រូវបានរៀបចំឡើងយ៉ាងទៀងទាត់និងដំណើរការប្រកបដោយលក្ខណៈសេរីបើកចំហត្រឹមត្រូវយុត្តិធម៌ទាំងការបោះឆ្នោតដោយផ្ទាល់និងមិនផ្ទាល់ទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់បោះឆ្នោតអាស្រ័យដោយមានការបញ្ញាចិត្តខាងនយោបាយដ៏មុតមមនេះប្រទេសជាតិយើងរក្សាបានកាន់តែរឹងមាំនៅសុខសន្តិភាពសេរីភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ជាមូលដ្ឋានគ្រឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សក្នុងដំណើរការកសាងពង្រឹងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាក់ឆ្លងតាមការបោះឆ្នោតទាំង15លើកកន្លងមកនេះប្រជាជាតិនិងប្រជាជនកម្ពុជាបានពុះពារឆ្លងកាត់នៅវិញ្ញាសាថ្មីថ្មីនឹងការលំបាកស្មុគស្មាញនានាទាំងខាងនយោបាយសេដ្ឋកិច្ចសង្គមរួមទាំងឥទ្ធិពលមួយចំនួនពីក្រៅផងប៉ុន្តែទោះបីយ៉ាងណាក្តីយើងក៏បានខិតខំរួមគ្នាពុះពារជំនះដោះស្រាយបញ្ហាប្រឈមទាំងនោះប្រកបដោយជោគជ័យក្នុងឧត្តមគតិជាតិនិងតម្កល់ផលប្រយោជន៍ប្រជាជនជាធំជាក់ស្ដែងក្នុងការបោះឆ្នោតជាតិលើកទី6កាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018កន្លងទៅនេះក្រុមនឹងមជ្ឈដ្ឋានអគតិមួយចំនួនបានខិតខំប្រឹងប្រែងធ្វើយុទ្ធនាការក្រោមបាយកលនិងសកម្មភាពនានាជាច្រើនប៉ុនប៉ងបំផ្លាញដំណើរការប្រជាធិបតេយ្យនៅកម្ពុជាដោយជាការបំផុសបំផុលមិនឲ្យមានការបង្កើតគណៈបកនយោបាយការរៀបរៀងមិនឲ្យគណៈបកនយោបាយនានាចូលបញ្ជីចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតការរៀបរៀងប្រជាជនមិនឲ្យចេញទៅបោះឆ្នោតការបំផុសអ្នកបោះឆ្នោតឲ្យគូសបំផ្លាញចលឹកឆ្នោតព្រមទាំងសកម្មភាពនានាជាច្រើនទៀតក្នុងចេតនាបំផ្លាញដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនៅកម្ពុជាទោះបីយ៉ាងនេះក្តីក៏ប្រជាជនកម្ពុជាដ៏ច្រើនកបានសម្ដែងនៅឆន្ទៈមោះមុតបដូរផ្ដាច់ពុះពារជំនះរាល់ឧបសគ្គនិងបាយកលសកម្មភាពទាំងនេះដោយបានចូលរួមយ៉ាងសកម្មពេញលេញនិងត្រឹមត្រូវគ្រប់ដំណាក់កាលនៃការបោះឆ្នោតជាក់ស្ដែងនៅថ្ងៃបោះឆ្នោតប្រជាជនដែលជាម្ចាស់ឆ្នោតរហូតដល់ជាង 83% នៃចំនួនប្រជាជនដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបានចេញទៅបោះឆ្នោតដើម្បីសម្រេចអំពីជោគវាសនាអនាគតរបស់ប្រទេសជាតិរបស់ខ្លួននោះគឺសន្តិភាពភាពរុងរឿងនិងសេចក្តីថ្លៃថ្នូរនៃមាតុភូមិរបស់យើងទាំងអស់គ្នាហើយនេះជោគជ័យនៃការបោះឆ្នោតអាណត្តិទី6កន្លងមកនេះគឺជាជោគជ័យរួមរបស់ប្រជាជាតិនិងប្រជាជនកម្ពុជាយើងដោយឡែកសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សា
គ្រប់ថ្នាក់នៃរដ្ឋបាលថ្នាក់ក្រោមជាតិចាប់តាំងពីការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់លើកទី1ឆ្នាំ2002មកដល់បច្ចុប្បន្នប្រទេសយើងបានរៀបចំការបោះឆ្នោតចំនួន7លើករួចមកហើយការបោះឆ្នោតដើម្បីបង្កើតឡើងនៅក្រុមប្រឹក្សារដ្ឋបាលថ្នាក់ក្រោមជាតិមានអត្ថន័យយ៉ាងជ្រាលជ្រៅមកលើប្រព័ន្ធនយោបាយនិងរដ្ឋបាលនៅកម្ពុជាទី1ពង្រឹងនិងពង្រីកដំណើរការប្រជាធិបតេយ្យសេរីពុបៈឲ្យចាក់ឫសរហូតដល់មូលដ្ឋានទី2នាំមកនូវការផ្លាស់ប្តូររចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនៅកម្ពុជាតាមបែបផែននៃវិមជ្ឈការនិងវិសមជ្ឈការសំដៅលើការផ្ទេរមុខងារអំណាចធនធានសិទ្ធិស្វ័យសម្រេចសមស្របពីថ្នាក់ជាតិមករដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីឆ្លើយតបនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋតាមមូលដ្ឋាននីមួយៗទី3លើកកម្ពស់ការចូលរួមនិងភាពជាម្ចាស់របស់ប្រជាពលរដ្ឋគ្រប់មូលដ្ឋានក្នុងការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនសម្រាប់ចូលរួមកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជនចំពោះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងសុខាន់អាណត្តិទី3កាលពីថ្ងៃទី26ខែឧសភាឆ្នាំ2019កន្លងមកនេះក៏ត្រូវបានវិតម្លៃថាមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងគ្មានអំពើហិង្សាហើយលទ្ធផលនៃការបោះឆ្នោតក៏ត្រូវបានទទួលស្គាល់ពីគណៈបកនយោបាយនានាដែលបានចូលរួមក្នុងការប្រគួតប្រជែងការបោះឆ្នោតនេះដែរឯតាមលទ្ធផលជាផ្លូវការដែលបានប្រកាសជាសាធារណៈគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួនក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី3សរុបមានចំនួន4114រូបក្នុងនោះក្រុមប្រឹក្សារាជធានីខេត្តមានចំនួន559រូបនិងក្រុមប្រឹក្សាក្រុងស្រុកខណ្ឌមានចំនួន3555រូបដោយឡែកសម្រាប់រដ្ឋបាលរាជធានីភ្នំពេញមានចំនួនក្រុមប្រឹក្សា27រូបដែលត្រូវបានប្រកាសឲ្យចូលកាន់តំណែងនេះឱកាសដ៏ថ្លៃថ្លានាថ្ងៃនេះ2អំពីវិមជ្ឈការនិងវិសមជ្ឈការប្រទេសកម្ពុជាយើងបានចាប់ផ្ដើមអនុវត្តកម្មវិធីកំណែតម្រង់វិមជ្ឈការនិងវិសមជ្ឈការដោយចាប់ផ្ដើមអនុវត្តនៅថ្នាក់ឃុំសង្កាត់តាមរយៈការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2002ឯលើបទពិសោធន៍និងលទ្ធផលជាវិជ្ជមានដែលសម្រេចបាននៅថ្នាក់ឃុំសង្កាត់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានខិតខំសម្របសម្រួលដើម្បីពង្រឹងពង្រីកដំណើរការកំណែតម្រង់នេះនៅថ្នាក់រដ្ឋបាលរាជធានីខេត្តក្រុងសុខាន់ទូទាំងប្រទេសតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីឈានទៅរៀបចំក្របខ័ណ្ឌច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌនិងបានរៀបចំបោះឆ្នោតជ្រើសក្រុមប្រឹក្សាជាមួយការចាប់ផ្ដើមអនុវត្តគោលនយោបាយកំណែតម្រង់វិមជ្ឈការនិងវិសមជ្ឈការនៅថ្នាក់រដ្ឋបាលទាំងនោះចាប់
ពីការបោះឆ្នោតនៅឆ្នាំ2009មកកំណែតម្រង់វិមជ្ឈការនិងវិសមជ្ឈការនៅរដ្ឋបាលថ្នាក់ក្រមជាតិគឺជាដំណើរការរៀបចំការដឹកនាំគ្រប់គ្រងរដ្ឋបាលតាមបែបប្រជាធិបតេយ្យក្នុងគោលដៅលើកកម្ពស់អភិបាលកិច្ចល្អនៅថ្នាក់មូលដ្ឋានអភិបាលកិច្ចល្អនេះតម្រូវឲ្យក្រមប្រសារាជធានីខេត្តក្រុងសុខាន់ដើរតួនាទីជាអ្នកតំណាងឲ្យសំឡេងនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅមូលដ្ឋានប្រកបដោយការទទួលខុសត្រូវនិងការឆ្លើយតបទៅនឹងតម្រូវការចាំបាច់នៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋសម្រាប់លើកកម្ពស់គុណភាពជីវិតរបស់ប្រជាពលរដ្ឋនៅតាមសហគមន៍ផ្សេងផ្សេងគ្នានៅមូលដ្ឋានប្រកបដោយគណនេយ្យភាពសមធម៌និងចេរភាពកិច្ចដំណើរការកំណែតម្រង់វិមជ្ឈការនិងវិសមជ្ឈការគឺជាដំណើរការកំណែតម្រង់ដ៏សាមញ្ញនិងស្មុគស្មាញដោយសារកំណែតម្រង់នេះពាក់ព័ន្ធនឹងការបដូរផ្នត់គំនិតនិងបែបផែននៃការបំពេញមុខងាររបស់មន្ត្រីសាធារណៈនៅក្នុងលំដាប់ថ្នាក់ព្រមជាមួយនេះកំណែតម្រង់នេះតម្រូវឲ្យធ្វើការផ្ទេរសិទ្ធិអំណាចនិងការទទួលខុសត្រូវលើមុខងារនិងធនធានសមស្របមួយចំនួនទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិទោះជាមានការលំបាកស្មុគស្មាញយ៉ាងណាក្តីប៉ុន្តែអាស្រ័យដល់មានការបដិញ្ញាចិត្តខាងនយោបាយដ៏មុតមាំរបស់រាជរដ្ឋាភិបាលកម្ពុជានិងដល់មានការតាំងចិត្តនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិនិងអ្នកពាក់ព័ន្ធនានាក្នុងការអនុវត្តកម្មវិធីជាតិអស់រយៈពេលជិត10ឆ្នាំកន្លងមកនេះតាមរយៈផែនការអនុវត្តដំណាក់កាលទី1ពីឆ្នាំ2011ដល់2014ផែនការអនុវត្តដំណាក់កាលទី2ពីឆ្នាំ2015ដល់2017និងផែនការអនុវត្តដំណាក់កាលទី3ពីឆ្នាំ2018ដល់ឆ្នាំ2020យើងសម្រេចបាននៅសមិទ្ធផលធំធំមួយចំនួនដែលមានជាអាច1ការកែសម្រួលរចនាសម្ព័ន្ធប្រព័ន្ធនិងនីតិវិធីអនុវត្តការងាររបស់រដ្ឋបាលថ្នាក់ក្រោមជាតិស្របតាមច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងស្របតាមគោលការណ៍នៃការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិ2ការរៀបចំប្រព័ន្ធគ្រប់គ្រងបុគ្គលិកនិងធនអភិវឌ្ឍធនធានមនុស្សតាមបែបវិមជ្ឈការដែលធានាដល់ការផ្ដល់សិទ្ធិអំណាចនិងស្វ័យភាពដល់រដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗក្នុងការគ្រប់គ្រងការចាត់ចែងនិងការអភិវឌ្ឍសមត្ថភាពមន្ត្រីបុគ្គលិករបស់ខ្លួន3ការបង្កើតប្រព័ន្ធកសាងផែនការរបស់រដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីធានាដល់ការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានចូលលើមូលដ្ឋាននៃការពិគ្រោះយោបល់ការចូលរួមឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋប្រកបដោយបរិយាប័ន្ននិងសមធម៌សង្គម4រៀបចំប្រព័ន្ធទេធនធានហិរញ្ញវត្ថុ2ថវិកាជាតិទៅរដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈការបង្កើតឡើងនៅមូលនិធិក្រុងស្រុកមូលនិធិឃុំសង្កាត់
នឹងការរៀបចំប្រព័ន្ធថវិកាសម្រាប់រាជធានីខេត្តដើម្បីរដ្ឋបាលថ្នាក់ក្រមជាតិនីមួយនីមួយគ្រប់គ្រងចាត់ចែងនិងប្រើប្រាស់ក្រមឆន្ទានុសិទ្ធិរបស់ខ្លួនស្របតាមច្បាប់លិខិតបទដ្ឋាននិងនីតិវិធីដែលបានកំណត់សម្រាប់គ្រប់គ្រងកិច្ចប្រតិបត្តិការរដ្ឋបាលនឹងការផ្តល់សេវាសាធារណៈព្រមទាំងការអនុវត្តគម្រោងអភិវឌ្ឍន៍មូលដ្ឋានដោយផ្អែកលើផែនការអភិវឌ្ឍន៍និងកម្មវិធីវិនិយោគនៃថ្នាក់រដ្ឋបាលនីមួយនីមួយ5ជំរុញការជំរុញក្នុងការផ្តល់សេវារដ្ឋបាលនៅថ្នាក់ក្រមជាតិតាមរយៈការបង្កើតឡើងនៅអង្គភាពច្រកចេញចូលតែមួយនៅថ្នាក់រាជធានីខេត្តទាំង25និងកាលៃច្រកចេញចូលតែមួយនៅថ្នាក់ក្រុងស្រុកខណ្ឌចំនួន83គោលដៅរួមទាំងការដាក់ឲ្យដំណើរការនៅយន្តការច្រកចេញចូលតែមួយនៅថ្នាក់ស្រុកនិងឃុំសង្កាត់ផងដែរទន្ទឹមនេះកាលៃប្រជាពលរដ្ឋនៅថ្នាក់រាជធានីខេត្តក្រុងស្រុកខណ្ឌក៏ត្រូវបានបង្កើតឡើងសម្រាប់ជាយន្តការដោះស្រាយបណ្ដឹងតវ៉ារបស់ប្រជាពលរដ្ឋពាក់ព័ន្ធការផ្ដល់សេវារដ្ឋបាលដែលធានាដល់ការលើកកម្ពស់ប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពក្នុងការផ្ដល់សេវាជូនប្រជាពលរដ្ឋ6ការរៀបចំការអនុវត្តនឹងការពង្រឹងយន្តការគណនេយ្យភាពសង្គមដើម្បីផ្ដល់ព័ត៌មានសំខាន់ៗដល់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងការគ្រប់គ្រងការចាត់ចែងការប្រើប្រាស់ធនធាននិងការបំពេញការងាររបស់រដ្ឋបាលថ្នាក់ក្រមជាតិនិងអង្គភាពផ្ដល់សេវានានានៅមូលដ្ឋានសម្ដៅលើកកម្ពស់ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការផ្ដល់យោបល់ទៅលើកិច្ចការទាំងនេះ7ការផ្ទេរមុខងារនិងធនធានក្នុងវិស័យមួយចំនួនទៅឲ្យរដ្ឋបាលថ្នាក់ក្រមជាតិក្នុងគោលបំណងបង្ខិតការសម្រេចចិត្តលើការផ្ដល់សេវាទៅឲ្យគៀកកិតជាមួយប្រជាពលរដ្ឋសម្ដៅលើកកម្ពស់គុណភាពប្រសិទ្ធភាពនិងគណនេយ្យភាពក្នុងការផ្ដល់សេវាជូនប្រជាពលរដ្ឋរួមមានការទីមុខងារក្នុងវិស័យបរិស្ថានធនធានធម្មជាតិនិងសង្គមកិច្ចព្រមទាំងការដាក់ចេញនៅលិខិតបទដ្ឋាននានាដើម្បីផ្ទេរធនធានរ៉ៃវត្ថុសម្រាប់គ្រប់គ្រងដល់កិច្ចដំណើរការអនុវត្តមុខងារដែលបានផ្ទេរទៅឲ្យរដ្ឋបាលថ្នាក់ក្រមជាតិចាប់ពីឆ្នាំ2019នេះទៅជារួមទោះបីយើងខិតខំសម្រេចបាននៅសមិទ្ធផលនានាជាច្រើនដោយបានរៀបរាប់ខាងលើនេះក៏ដោយក៏យើងនៅមានបញ្ហាប្រឈមនិងកិច្ចការជាអន្តរជាតិជាច្រើនទៀតដែលពុំទាន់សម្រេចបានទាំងស្រុងនៅឡើយបើធៀបទៅនឹងលទ្ធផលរំពឹងទុកនិងសុចនាករនានានៅក្នុងកម្មវិធីជាតិរយៈពេល10ឆ្នាំគឺពីឆ្នាំ2010ដល់ឆ្នាំ2019ហើយដែលត្រូវពន្យារពេលមួយឆ្នាំទៀតរហូតដល់ឆ្នាំ2020អាស្រ័យនេះឆ្នាំ2019និងឆ្នាំ2020ខាងមុខនេះតទៅរាជរដ្ឋាភិបាលបន្តខិតខំជំរុញកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការឲ្យឈានដល់ដំណាក់កាលកាន់តែស៊ីជម្រៅថែមទៀតក្នុងនោះមានកិច្ចការសំខាន់ៗជាអន្តរជាតិចំនួន4គឺទី1ការបង្កើនការផ្ទេរមុខងារនិងធនធានទៅឲ្យរដ្ឋបាលថ្នាក់ក្រមជាតិ
2ការផ្ទេរមន្ត្រីបុគ្គលិកក្រសួងមហាផ្ទៃប្រមាណ 6,000 នាក់មកជាមន្ត្រីបុគ្គលិករបស់រដ្ឋបាលថ្នាក់ក្រមជាតិទី3ការកែសម្រួលរចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រុងស្រុកនិងទី4ការបង្កើនការផ្ទេរធនធានហិរញ្ញវត្ថុសម្រាប់អភិវឌ្ឍមូលដ្ឋានដល់រដ្ឋបាលឃុំសង្កាត់ដើម្បីអនុវត្តប្រកបដោយប្រសិទ្ធភាពក្នុងកិច្ចការអភិវឌ្ឍទាំង4ខាងលើនេះតម្រូវឲ្យមានការរៀបចំកិច្ចការជាច្រើនចាប់ពីឆ្នាំ2019នេះតទៅដែលមានជាអានការបណ្ដុះបណ្ដាលដល់ក្រុមប្រឹក្សាគណៈអភិបាលនិងមន្ត្រីនៅថ្នាក់ក្រោមជាតិអំពីសមត្ថភាពថ្មីថ្មីពាក់ព័ន្ធនឹងការគ្រប់គ្រងការចាត់ចែងការងារខាងលើនេះប្រកបដោយប្រសិទ្ធភាពពិសេសអំពីរចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងនៅថ្នាក់ក្រុងស្រុកនឹងការចាត់ចែងគ្រប់គ្រងបុគ្គលិកដែលបានផ្ទេរស្របតាមលក្ខន្តិកៈដោយឡែករបស់មន្ត្រីបុគ្គលិកនៃរដ្ឋបាលថ្នាក់ក្រោមជាតិការលើកកម្ពស់សមត្ថភាពនឹងការទទួលខុសត្រូវរបស់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការអនុវត្តមុខងារដែលបានផ្ទេរការកំណត់អំពីតម្រូវការថវិកាមធ្យោបាយសម្ភារៈដែលត្រូវផ្ទេរទៅឲ្យរដ្ឋបាលក្រុងស្រុកដោយផ្អែកលើតម្រូវការនៃរចនាសម្ព័ន្ធនិងប្រព័ន្ធដែលត្រូវរៀបចំឡើងវិញសិក្សានិងរៀបចំឡើងវិញនៅដំណាក់ដំណងការគ្រប់គ្រងការតាមដានការត្រួតពិនិត្យការវិតម្លៃអំពីពីថ្នាក់ជាតិនិងថ្នាក់ខេត្តទៅថ្នាក់ក្រុងស្រុកនិងដំណាក់ដំណងរវាងថ្នាក់ក្រុងស្រុកនិងឃុំសង្កាត់ពិនិត្យនិងរៀបចំឡើងវិញនៅប្រព័ន្ធគ្រប់គ្រងដល់រដ្ឋបាលថ្នាក់ឃុំសង្កាត់ដើម្បីធានាដល់ការចាត់ចែងប្រើប្រាស់ថវិកាដែលបានបង្កើនប្រកបដោយតម្លាភាពកណីភាពនិងមានប្រសិទ្ធភាពខ្ពស់ទី3ធំកិច្ចការសំខាន់ដែលក្រមរដ្ឋសារីធានីខេត្តណាទី3ត្រូវយកចិត្តទុកដាក់ឯលើសមិទ្ធផលទាំងឡាយដែលបានគូបញ្ជាក់ខាងលើក្រមរដ្ឋសារីធានីភ្នំពេញណាទី3គប្បីខិតខំបន្តដឹកនាំរដ្ឋបាលរបស់ខ្លួនឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យជាបន្តទៀតកិច្ចការដែលក្រមរដ្ឋសាគប្បីយកចិត្តទុកដាក់នោះរួមមានកកិច្ចការបន្ទាន់ចាំបាច់បន្ទាប់ពីកិច្ចចូលកាន់តំណែងនេះពេលនេះរួមមានទី1ក្រសួងមហាផ្ទៃបានធ្វើប្រតិភូកម្មជូនក្រមរដ្ឋសានិងគណៈអភិបាលនិងអភិបាលរងរាជធានីខេត្តតាមរយៈប្រកាសលេខ4106ប្រកចុះថ្ងៃ17ខែឧសភាឆ្នាំ2019ដើម្បីធ្វើជាអធិបតីក្នុងពិធីកិច្ចប្រជុំចូលកាន់តំណែងក្រមប្រសាក្រុងស្រុកខណ្ឌដែលស្ថិតក្នុងរាជធានីខេត្តរបស់ខ្លួនហើយនេះប្រធានក្រមប្រសានិងអភិបាលរងរាជធានីខេត្តត្រូវពិគ្រោះពិភាក្សាអំពីការបែងចែកភារកិច្ច
្នុងការចូលរួមធ្វើជាអធិបតីក្នុងកិច្ចប្រជុំនេះឲ្យបានទាន់ពេលវេលាតាមគោលការណ៍ច្បាប់កិច្ចប្រជុំចូលកាន់តំណែងត្រូវធ្វើឡើងក្នុងរយៈពេលមិនឲ្យលើសពី14ថ្ងៃបន្ទាប់ពីថ្ងៃដែលកោជបប្រកាសលទ្ធផលជាផ្លូវការនៃការបោះឆ្នោតកោជបប្រកាសលទ្ធផលនៅថ្ងៃ8ខែមិថុនាឆ្នាំ2019ព្រំពេញប្រហែលជាមិនអីទេពីព្រោះថ្ងៃនេះថ្ងៃ12ហើយប្រហែលជាមុនគេហើយមុនគេថ្ងៃហ្នឹងមានដូចត្បូងមួយដល់ជាសមារាទីមិនជ័យហ្នឹងអញ្ចឹង3កន្លែងថ្ងៃនេះអញ្ចឹងយើងនៅសល់ពេលព្រោះ14ថ្ងៃរយៈពេល14ថ្ងៃអញ្ចឹងបន្ទាប់ពីនេះទៅគឺត្រូវរៀបចំកម្មវិធីដើម្បីបែងចែកភារកិច្ចគ្នាចុះប្រកាសតាមខណ្ឌអញ្ចឹងតាមខណ្ឌតាមខណ្ឌទី2យោងតាមមាត្រា70នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌបានតម្រូវឲ្យក្រុមប្រឹក្សាធ្វើការប្រជុំសាមញ្ញលើកទី1មិនឲ្យហួសពី15ថ្ងៃបន្ទាប់ពីកិច្ចប្រជុំចូលការតំណែងនេះយោងតាមប្រកាសរបស់ក្រសួងមហាផ្ទៃលេខ4106ប្រកចុះថ្ងៃទី7ខែឧសភាឆ្នាំ2019បានកំណត់ថាក្នុងកិច្ចប្រជុំសាមញ្ញលើកទី1ក្រុមប្រឹក្សាត្រូវធ្វើការផ្សព្វផ្សាយនិងស្ដាប់របាយការណ៍លើបញ្ហាដូចខាងក្រោមការផ្សព្វផ្សាយអំពីសេចក្តីណែនាំលេខ015សនណរបស់ក្រសួងមហាផ្ទៃស្តីពីការរៀបចំប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ក្រុមប្រឹក្សានិងគំរូប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ក្រុមប្រឹក្សាហេតុនេះនាយករដ្ឋបាលសាលារាជធានីភ្នំពេញត្រូវចាត់ចែងថតចម្លងឯកសារទាំងនេះផ្ដល់ជូនគ្រប់សមាជិកក្រុមប្រឹក្សាដោយភ្ជាប់ជាមួយនៅលិខិតអញ្ជើញប្រជុំការដូចផ្ដើមរៀបចំសេចក្តីព្រៀងប្រតិទិននៃកិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាសម្រាប់រយៈពេល12ខែចាប់ពីកិច្ចប្រជុំសាមញ្ញលើកទី2អភិបាលរាជធានីភ្នំពេញត្រូវរាយការណ៍អំពីលទ្ធផលការងារនៃរដ្ឋបាលរបស់ខ្លួននៅក្នុងអាណត្តិដឹកនាំរបស់ក្រមប្រឹក្សាអាណត្តិទី2និងការងារដែលនៅសេសសល់ទិសដៅការងាររយៈពេល3ខែដែលសម្រេចដោយក្រមប្រឹក្សាផុតអាណត្តិដើម្បីក្រមប្រឹក្សាអាណត្តិទី3បន្តអនុវត្តបន្តនឹងបញ្ហាផ្សេងផ្សេងដោយសារមិនទាន់អនុម័តប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ក្រមប្រឹក្សាហេតុនេះក្រមប្រឹក្សាមិនត្រូវអនុម័តប័ណ្ណបញ្ជាណាមួយក្នុងកិច្ចប្រជុំមិនត្រូវអនុម័តបញ្ហាណាមួយនៅក្នុងប្រជុំសាមញ្ញលើកទី1នេះឡើយបានន័យថាការប្រជុំលើកទី1នេះគឺមិនមានបញ្ហាដែលយកមកអនុម័តទេអសាថាមិនទាន់មានបណ្ឌជាតិទេក្នុងទី3បន្ទាប់ពីកិច្ចប្រជុំសាមញ្ញលើកទី1ក្រុមប្រឹក្សារាជធានីត្រូវរៀបចំកិច្ចប្រជុំសាមញ្ញលើកទី2របស់ខ្លួន
មិនអោយមុនថ្ងៃ25ឬលើសពី35ថ្ងៃបន្ទាប់ពីកិច្ចប្រជុំសាមញ្ញលើកទី1ឡើយក្នុងកិច្ចប្រជុំសាមញ្ញលើកទី2ក្រុមប្រឹក្សាត្រូវអនុម័តឲ្យបាននៅឯកសារដូចខាងក្រោមកំណត់ហេតុកិច្ចប្រជុំលើកទី1ដីកាស្ដីពីបទបញ្ជាផ្ទៃក្នុងរបស់ខ្លួនប្រតិទិនកិច្ចប្រជុំសាមញ្ញសម្រាប់រយៈពេល12ខែរាប់ចាប់ពីកិច្ចប្រជុំលើកទី2តទៅឯលើគោលការណ៍ដែលបានកំណត់ដោយច្បាប់រៀបចំអង្គការនិងលិខិតបទដ្ឋាននានាក្រុមប្រឹក្សាគួរធ្វើការកោះប្រជុំសាមញ្ញលើកទី1ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដើម្បីពន្យារកិច្ចប្រជុំសាមញ្ញលើកទី2សម្ដៅធ្វើការពិភាក្សានិងអនុម័តបទបញ្ជាផ្ទៃក្នុងរបស់ក្រុមប្រឹក្សាមុននឹងក្រុមប្រឹក្សាធ្វើការអនុម័តកិច្ចការជាអន្តរភាពនានាសម្រាប់ការចាប់ផ្ដើមបំពេញការងាររបស់ខ្លួនដើម្បីធានាដល់ការចាប់ផ្ដើមបំពេញការងាររបស់ក្រុមប្រឹក្សាបន្ទាប់ពីការប្រកាសចូលកាន់តំណែងអភិបាលរាជធានីភ្នំពេញត្រូវចាត់ឲ្យនាយករដ្ឋបាលដោយមានទីចាត់ការនិងការឡាយពាក់ព័ន្ធជាសេនាធិការដើម្បីរៀបចំកិច្ចការមួយចំនួនដោយធ្លាប់បានអនុវត្តសម្រាប់ក្រុមប្រឹក្សាណាត់ទី2កន្លងមកទី4ឯតាមច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយសមាជិកក្រុមប្រឹក្សារាជធានីខេត្តទាំងអស់មានកាតព្វកិច្ចត្រូវធ្វើការប្រកាសទ្រព្យសម្បត្តិនិងបំណុលការងារនេះកន្លងមកក្រសួងមហាផ្ទៃបានធ្វើការណែនាំរួចហើយហេតុនេះសមាជិកក្រុមប្រឹក្សាគ្រប់រូបត្រូវម្ចាស់ការអនុវត្តការងារនេះឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាតាមច្បាប់កំណត់ពាក់ព័ន្ធនឹងកាតព្វកិច្ចតាមផ្លូវច្បាប់នេះការប្រកាសទ្រព្យសម្បត្តិនិងបំណុលត្រូវអនុវត្តដូចតទៅសមាជិកក្រុមប្រឹក្សារាជធានីខេត្តអាណត្តិទី2ដែលមិនបានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាឡើងវិញនិងសមាជិកក្រុមប្រឹក្សារាជធានីខេត្តដែលទើបជាប់ឆ្នោតដំបូងក្នុងអាណត្តិទី3ត្រូវប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ខ្លួនហើយបញ្ជូនមកអង្គភាពប្រឆាំងអំពើពុករលួយក្នុងរយៈពេល30ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃប្រកាសចូលកាន់តំណែងចំណុចនេះគឺមានចំណុចមួយដែលខ្ញុំក៏ឆ្ងល់ដែរបើបានសួរមន្ត្រីជំនាញថាចុះអាណាចប់ហើយនឹងមិនចាំបាច់ត្រូវប្រកាសវិញនឹងច្បាប់គេតម្រូវឲ្យយើងប្រកាសដើម្បីបញ្ចប់ទេបាទការដើម្បីបញ្ចប់ទេនឹងហើយអញ្ចឹងអ្នកថ្មីគេត្រូវប្រកាសហើយបើអ្នកចាស់នឹងដែលចប់ហើយក៏ឲ្យប្រកាសដែរបើប្រកាសហើយចប់ហើយទេទទួលមុខងារផ្សេងឧទាហរណ៍អញ្ចឹងណាជួនអីគាត់មិនសម្រាប់ទេគាត់ទទួលមុខងារថ្មីណាទៀតអញ្ចឹងគេត្រូវប្រកាសបញ្ចប់ហ្នឹងជាពូសមាជិកក្រុមប្រឹក្សារាជធានីអាណត្តិទី2ដែលជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាអាណត្តិទី3បន្តទៀតការប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់សម័យខ្លួនត្រូវអនុវត្តតាមរបបប្រកាស2ឆ្នាំម្ដងស្របតាមគោលការណ៍កំណត់ក្នុងច្បាប់ក្នុងករណីចាំបាច់ក្រុមជំនួយការរបស់ក្រមជនមង្គលប្រឆាំងអំពើពុករលួយក្រសួងមហាផ្ទៃ
ប្រចាំរាជធានីខេត្តមានតួនាទីសម្របសម្រួលនិងគ្រប់គ្រងដល់ការងារប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ក្រុមប្រឹក្សារាជធានីខេត្តអាណត្តិទី3នេះពិសេសការដំឡើងបញ្ជីឈ្មោះសមាជិកក្រុមប្រឹក្សាដែលត្រូវប្រកាសទ្រព្យសម្បត្តិនិងបំណុលចំណុចខកិច្ចការអន្តរភាពសម្រាប់ក្រុមប្រឹក្សាអាណត្តិទី3 1ការរៀបចំផែនការអភិវឌ្ឍរយៈពេល5ឆ្នាំចាប់ពីការគ្រប់គ្រងរដ្ឋបាលច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងសុខាន់និងអនុក្រឹត្យលេខ219អនក្របកស្តីពីផែនការអភិវឌ្ឍនិងកម្មវិធីវិនិយោគ3ឆ្នាំរំកិលរាជធានីខេត្តក្រុងសុខាន់បានតម្រូវឲ្យក្រុមប្រឹក្សាថ្មីត្រូវរៀបចំនិងអនុម័តផែនការអភិវឌ្ឍរយៈពេល5ឆ្នាំដែលត្រូវធ្វើបច្ចុប្បន្នភាពជារៀងរាល់ឆ្នាំតាមការរៀបចំកម្មវិធីវិនិយោគ3ឆ្នាំរំកិលដូចនេះក្នុងឆ្នាំទី1នៃអាណត្តិរបស់ខ្លួនក្រុមប្រឹក្សារាជធានីភ្នំពេញត្រូវកសាងផែនការអភិវឌ្ឍដែលមានសុពលភាពរយៈពេល5ឆ្នាំនឹងត្រូវរៀបចំកម្មវិធីវិនិយោគ3ឆ្នាំរំកិលលើកទី1សម្រាប់ថ្នាក់រដ្ឋបាលរបស់ខ្លួនស្របតាមគោលការណ៍និងនីតិវិធីដែលច្បាប់និងលិខិតប្រតិឋានប្រតិយុត្តកំណត់ផែនការអភិវឌ្ឍនឹងកម្មវិធីវិនិយោគ3ឆ្នាំរំកិលត្រូវអនុម័តដោយសម្លេងគាំទ្រលើសពីពាក់កណ្ដាលនៃសមាជិកក្រុមប្រឹក្សាចំពោះកម្មវិធីវិនិយោគប្រចាំឆ្នាំ2019ក្រុមប្រឹក្សាត្រូវណែនាំឲ្យអភិបាលបន្តចាត់ចែងអនុវត្តទៅតាមផែនការដែលបានអនុម័តកន្លងមកប្រកបដោយតម្លាភាពគណនេយ្យភាពការចូលរួមនិងប្រសិទ្ធភាព2ការបន្តចូលរួមអនុវត្តកម្មវិធីកំណែតម្រង់នានារបស់រាជរដ្ឋាភិបាលការចូលកាន់តំណែងរបស់អៃដាមលោកយងទាវជាសមាជិកក្រុមប្រឹក្សានៃឱកាសនេះគឺស្របពេលដែលរាជធានីដែលរាជរដ្ឋាភិបាលសម្រាប់នីតិកាលទី6នៃរដ្ឋសភាកំពុងបន្តជំរុញការអនុវត្តកម្មវិធីកំណែតម្រង់នានាស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ក្នុងនោះរួមទាំងកំណែតម្រង់វិមជ្ឈការនិងវិសាមជ្ឈការផងដែរដំណើរការកំណែតម្រង់នេះត្រូវធ្វើឡើងតាមរយៈការអនុវត្តផែនការអនុវត្ត3ឆ្នាំផអ3ដំណាក់កាលទី3នៃកម្មវិធីជាតិរយៈពេល10ឆ្នាំសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកិច្ចការជាអតិភិបក្នុងផែនការអនុវត្តរយៈពេល3ឆ្នាំដំណាក់កាលទី3ដែលកំពុងរៀបចំមានជាអាទ1ការបន្តលើកកម្ពស់ដំណាក់តំណងនិងគណនេយ្យភាពរវាងក្រមបសានិងគណៈអភិបាលនិងរវាងរដ្ឋបាលថ្នាក់ក្រោមជាតិជាមួយប្រជាពលរដ្ឋសម្រាប់ប្រៃខ្លាយរដ្ឋបាលថ្នាក់ក្រោមជាតិជាស្ថាប័នអភិបាលកិច្ចដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនិងសង្គមនៅក្នុងមូលដ្ឋានរបស់ខ្លួន2បន្តជំរុញការផ្ទេរបង្ហាញនិងធនធានទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិដែលគឺជាដំណើរការស្នូល
និងជាកត្តាកំណត់ជោគជ័យនៃកំណែទម្រង់វិមជ្ឈការនិងវិសមជ្ឈការរបស់រាជរដ្ឋាភិបាល3រាជរដ្ឋាភិបាលនឹងបន្តបង្កើនធនធានថវិការបស់រដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈការបង្កើនការផ្ទេរធនធានថ្មីធនធានពីថ្នាក់ជាតិនិងការបង្កើតឲ្យមានប្រភពចំណូលថ្នាក់រដ្ឋបាលរបស់ថ្នាក់រដ្ឋបាលក្រោមជាតិដើរទន្ទឹមនឹងការពង្រឹងតួនាទីនិងការទទួលខុសត្រូវរបស់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការគ្រប់គ្រងការចាត់ចែងប្រើប្រាស់ធនធានរបស់ខ្លួនឲ្យមានប្រសិទ្ធភាពប្រកបដោយតម្លាភាពនិងសុចរិតភាព4បន្តលើកកម្ពស់តម្លាភាពកណីភាពនិងប្រសិទ្ធភាពដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការផ្តល់សេវាសាធារណៈនិងកិច្ចអភិវឌ្ឍមូលដ្ឋានសម្រាប់ឆ្លើយតបទៅនឹងតម្រូវការជាក់ស្តែងរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានដើម្បីរួមចំណែកដល់ការអភិវឌ្ឍសង្គមប្រកបដោយសមធម៌5លើកកម្ពស់សមត្ថភាពធនធានមនុស្សនិងស្ថាប័នរដ្ឋគ្រប់ថ្នាក់សម្ដៅចូលរួមអនុវត្តឲ្យបានជោគជ័យនៅគោលនយោបាយវិមជ្ឈការនិងវិសមជ្ឈការរបស់រាជរដ្ឋាភិបាលចំណុចនេះខ្ញុំសូមបញ្ជាក់បន្តិចថាស្របមកវាបញ្ហាវាមានច្រើនក៏ប៉ុន្តែបញ្ហាសំខាន់នៅត្រង់ថាការផ្ទេរមុខងារទីសិទ្ធបាទទីមុខងារទីសិទ្ធអំណាចទីមុខងារនេះហើយនឹងទីធនធានវាប្រមូលផ្ដុំនៅលើបញ្ហាហ្នឹងនេះជាបញ្ហាធំទី1បញ្ហាធំទី2គឺធនធានមនុស្សសមត្ថភាពដើម្បីរ៉ាប់រងនៅកិច្ចការដែលត្រូវផ្ទេរនោះពួកខាងក្រោមឬក៏គណៈកម្មការជាតិកំណែតម្រង់ចង់ឲ្យមានការផ្ទេរឲ្យបានច្រើនស្របតាមច្បាប់ទេមែនទេស្របតាមច្បាប់ស្របតាមផែនការមែនថាឲ្យបានច្រើនលើសពីអ្វីដែលចែងនៅក្នុងច្បាប់នៅក្នុងផែនការជាតិរយៈពេល10ឆ្នាំទេយើងចង់បានអញ្ចឹងបាទប៉ុន្តែបើសិនណាជាយើងមិនបានរៀបចំមន្ត្រីដើម្បីនឹងអនុវត្តការងារនេះឲ្យបានមានប្រសិទ្ធភាពជាងពេលដែលមិនទាន់ផ្ទេរទេយើងកុំធ្វើល្អជាងពួកបងអញ្ចឹងវាអន្តរាយដល់ការងារនេះជាចំណុចសំខាន់ណាស់តកតងបញ្ហាហ្នឹងអញ្ចឹងយើងចង់និយាយថាយើងមិនអាចបង្ខំឲ្យស្ថាប័នណាមួយឬក្រសួងណាមួយផ្ទេរដោយងឹតងងុលនៅសិទ្ធិអំណាចរបស់ខ្លួនទៅឲ្យរដ្ឋបាលតាមជាតិឬក៏ជួនអីគាត់ទៅផ្ទេរសិទ្ធិនិងអំណាចអាចថាលុយកាក់ឲ្យខ្លះក៏ប៉ុន្តែគឺយើងមិនបានតាមដានត្រួតពិនិត្យឬមួយក៏គ្រប់គ្រងឲ្យការផ្ទេរទាំងឡាយនោះវាទទួលបានជោគជ័យទៅក្រោមបាទចង់និយាយថាអ្នកឯងយកទៅបើអ្នកឯងចង់បានខ្ញុំឲ្យទៅគាត់អត់គិតថាច្បាប់គេចែងថាក្រសួងណាមួយដែលផ្ទេរទៅនេះខាងក្រោមនោះធ្វើបានឬមិនបានមិនមែនជាការទទួលខុសត្រូវរបស់ខាងក្រោមនោះទេខាងក្រោមទទួលខុសត្រូវដែរមិនមែនអត់ទេ
ក៏ប៉ុន្តែអ្នកទទួលត្រូវមុនគេគឺអ្នកឯងនឹងហ្មងអ្នកផ្ទេនឹងហ្មងយើងមិនផ្ទេក៏ខុសច្បាប់ផ្ទេហើយខាងក្រោមធ្វើកើតក៏ខុសច្បាប់ក៏ឯងទទួលត្រូវនេះខ្ញុំនិយាយច្បាស់ហ្នឹងអញ្ចឹងគេថាហេបើអញ្ចឹងតើកុំផ្ទេមានកំណត់អញ្ចឹងមានកំណត់ថាឥឡូវសួរថាផ្ទេទៅបើខាងក្រោមធ្វើកើតតើណាទទួលត្រូវក៏ដាក់ចំណុចសួរចម្លើយរបស់ខ្ញុំថាសុំឲ្យមើលច្បាប់ច្បាប់ឆ្លើយអស់ហើយរឿងនេះអញ្ចឹងកុំសួរថាអីតែនេះទួលត្រូវទួលត្រូវមិនមែនទេច្បាប់គេនិយាយអស់ហើយកាលណាផ្ទេទៅខាងក្រោមធ្វើមិនកើតគឺតែឯងទួលត្រូវមុនគេហ្មងច្បាប់គេនិយាយអញ្ចឹងដោយសារតែឯងផ្ទេទៅឲ្យផុតពីដៃពីជើងទៅរួចហើយខាងក្រោមធ្វើកើតបានក្នុងច្បាប់គេនិយាយដល់ប៉ុណ្ណេះទៀតនោះគេនិយាយថាកាលណាផ្ទេសិទ្ធិអំណាចទៅពីមុនយើងធ្លាប់ធ្វើមានយន្តការដើម្បីទ្រទ្រង់ធ្វើការងារមួយប៉ុន្តែដល់ការងារហ្នឹងត្រូវផ្ទេទៅឲ្យខាងក្រោមអាយន្តការហ្នឹងមន្ត្រីហ្នឹងធ្លាប់ធ្វើការងារហ្នឹងគឺតាមការងាររបស់ខ្លួនទៅខាងក្រោមទៅជួយធ្វើនឹងរដ្ឋបាលថ្នាក់ប្រជានោះតែគេទុកលទ្ធភាពឲ្យជ្រើសឲ្យមន្ត្រីហ្នឹងជ្រើសរើសទៅក៏បានមិនទៅក៏បានបើទៅជាការល្អហើយបើមិនទៅគឺគាត់អត់មានការងារធ្វើទៀតទេពីព្រោះការងារគេផ្ទេរទៅផុតហើយទៅរៀបចំការងារឲ្យគាត់ថ្មីយេអញ្ចឹងឥឡូវនេះវាមានទស្សនៈមន្ត្រីយើងមួយចំនួនយល់អញ្ចឹងយល់ខុសយល់ខុសថាបើអញផ្ទេរទៅអញអត់មានការងារធ្វើហើយបើទៅមូលដ្ឋានអញមិនទៅមិនទៅយេបើនៅមិនពេញវាស្រួលភ្លើងទឹកហោហែយប់មានការ៉ាអូខេឧទាហរណ៍អញ្ចឹងអត់ទៅដល់ខេត្តហ្នឹងវាណាយប់ឡើងតែមិនស្រួលវាអត់មិនសិនចាប់អីនេះវាអាចគិតដល់អញ្ចឹងហើយគាត់លើកហេតុផលហ៎លើកហេតុផលហេតុផលនេះហេតុផលនោះមិនចេះចប់ទេខ្ញុំលើកទឹកចិត្តឲ្យមានការតិចវិភាសាគ្នាបាទគាំទ្រឲ្យមានការតិចវិភាសាគ្នាឲ្យបានមកចត់យើងមិនចង់ឲ្យមានគេថាមិនចង់អនុវត្តតាមអាវិធានការគេថាដាក់ផ្ដាច់ការយករំងទៅធ្វើក៏ប៉ុន្តែពេលខ្លះវាត្រូវតែសម្រេចចិត្តព្រោះធម្មតារបៀបរបស់នោះគេថាចរិតនៃការដឹកនាំគោលការណ៍នៃការដឹកនាំឬក៏របៀបរបបនៃការដឹកនាំវាពេលខ្លះទៅវល់គាត់វល់គាត់គាត់មិនធ្វើណែនាំគាត់គាត់មិនធ្វើអានឹងពេលនឹងត្រូវដាច់ខាតទៅសម្រាប់ចិត្តមួយអានឹងបានអ្នកដឹកនាំបាទធ្វើដឹកនាំបាទពួកខ្ញុំអញ្ចឹងទេគឺថាបដ ாய் តាមគាត់គាត់គិតតែរឿងគាត់ទៅគាត់មិនគិតរឿងរួមទេណាអានេះវាមានបញ្ហាអញ្ចឹងឥឡូវខ្ញុំគិតថាឥឡូវមានអភិបាលខណ្ឌអភិបាលខណ្ឌមើលសុំអភិបាលខណ្ឌឡើងឈរនេះបាល់ខណ្ឌទាំងអស់សិតក្មេងៗហ្នឹងណាវិញស្វីមិនខ្វៃមើលពីណាសញ្ញាបត្រខ្ពស់ជាងគេថ្នាក់អនុបណ្ឌិតលើកដៃមើលចុះទាំងអស់នេះឃើញទេពុំមានអ្នកខ្លះគេថាអត់ទេសាស្ត្រាចារ្យខ្លះសញ្ញាបត្រវាខ្ពស់ជាងច្បាយស្រុកកុំភ្លេចណាឃើញទេសិស្សអនុបណ្ឌិតហើយបណ្ឌិតផងណាមានបណ្ឌិតទេអត់ទេបើអត់ទេតាមមើល
ឃើញទេទី1ថាអរគុណគាត់ទី1ទី2កុំគិតចេះកុំគិតថាអ្នករៀនវប្បធម៌ចេះដឹងកម្រិតវប្បធម៌ខ្ពស់តែមកមុខដឹកនាំបានមិនត្រូវទេយល់អញ្ចឹងគឺមិនត្រូវទេអ្នកយល់អញ្ចឹងខុសស្រឡះហើយអត់ត្រូវទេហើយឧទាហរណ៍មានច្រើនណាស់រមអស់នេះអានឹងឧទាហរណ៍រមមិនអស់ទេទៀតអញ្ចឹងហើយបានគេឥឡូវនេះយើងណាសំដេចតេជោពលកធ្លាប់ណែនាំថាបន្ស៊ីគ្នាអឺបន្ស៊ីគ្នារវាងអ្នកដែលមានបទពិសោធន៍ណាហើយនឹងអ្នកដែលមានការរៀនសូត្រវប្បធម៌ជ្រៅជ្រះដើម្បីឲ្យគ្នានឹងមានបទពិសោធន៍ដែរថ្ងៃក្រោយទៅអត់ពីអ្នកដែលអ្នកមានបទពិសោធន៍ចាស់ទៅអ្នកនឹងគឺថាបូកមានការយល់ដឹងច្រើនរៀនសូត្របានច្រើនផងហើយមានបទពិសោធន៍ទៀតអានឹងវាគ្រប់បានអានឹងចឹងហើយនៅតាមខេត្តពីច្រើនឥឡូវក៏ឃើញថាយើងបានរៀបចំសតបយុវជននឹងបានច្រើនហើយសញ្ញាបត្រខ្ពស់ខ្ពស់ច្រើនអញ្ចឹងមិននេះទេមិនថាឥឡូវអូម៉ាថាអ្នករៀនណែអ្នកសុំគ្រូបង្រៀនបឋមសិក្សាអណាលោកធានទីអប់រំមកដែរបឋមសិក្សានឹងគ្រូនឹងគឺកម្រិតណាកម្រិតវប្បធម៌គាត់បញ្ញាបត្របឋមសិក្សាបញ្ញាបត្រដែរអរថ្នាក់ដល់12ហើយរៀន2ឆ្នាំទៀតអឺដល់2រៀន2ឆ្នាំបាននេះគាត់ជាប់បាក់ដប់បាទដប់ហើយបូក2ឆ្នាំទៀតបាទដូច្នេះដូចជាហើយយើងថាណែយើងចាត់ថាបញ្ញាបត្ររងហ្នឹងហើយបញ្ញាបត្ររងយើងទៅចោះហ្នឹងហើយប៉ុន្តែមិនច្បាយស្រុកហើយច្បាយខណ្ឌហ្នឹងសាដានុបណ្ឌិតអីដែរអញ្ចឹងវាដូចថាវាជាក់ស្ដែងវាអញ្ចឹងហើយឡើងមានបញ្ហាអរគុណហើយអាហ្នឹងយើងទៅជែកនេះទៀតបញ្ហាហ្នឹងឲ្យបានជាក់លាក់ប៉ុន្តែបើចាប់ពីអនុវិទ្យាល័យទៅវិទ្យាល័យទៅអានឹងនេះហើយអានឹងគឺថាណែសាស្ត្រាចារ្យតសាស្ត្រាចារ្យនឹងជាប់បញ្ញាបត្រហើយបានទៅរៀនមួយឆ្នាំដើម្បីយកគរុកុសលណាហ្នឹងអរគុណជាបញ្ហានេះខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងនេះរឿងសំខាន់សរុបវិញថារឿងប្រមោប្រមប៉ុណ្ណឹងមោប្រមថាពូរឿងនឹងជារឿងចេះមិនមែនបន្ទោសពីណាទេប្រវត្តិសាស្ត្រយើងប្រវត្តិសាស្ត្រនៃការគ្រប់គ្រងរដ្ឋបាលយើងដូចថាពីមុនមកយើងប្រមោប្រមអំណាចឃើញទេមោប្រមអំណាចនៅតែឋានៈកណ្ដាលហ្នឹងស្អីក៏កលើដែរស្អីកលើស្អីកលើអញ្ចឹងទៅអញ្ចឹងវាទៅជាផ្នត់គំនិតយើងវាដុសស្លែនៅក្នុងហ្នឹងដុសស្លែនៅក្នុងដល់យើងថាអីចាប់ផ្ដើមពង្រាយអាណាដែលថាវាមានផលប្រយោជន៍ឬក៏ថាមានការពាក់ព័ន្ធផ្ទាល់នឹងកន្លែងណាមួយ
អានឹងយើងឲ្យគេទៅបាទតែកន្លងទៅនៅពេញយើងវាមានចំណុចពិសេសជាងគេការប៉ិនយើងគ្រប់គ្រងប៉ុន្តែថាពេញអភិបាលយើងតែងតាំងចឹងមែនក៏ប៉ុន្តែប្រព័ន្ធគ្រប់គ្រងវាខុសពីខេត្តបន្តិចខុសបន្តិចខុសយ៉ាងម៉េចគឺថាផែនការអភិវឌ្ឍគឺផែនការអភិវឌ្ឍរួមរបស់រាជធានីទាំងមូលបាទដល់អញ្ចឹងគឺកញ្ចប់ថវិកាហ្នឹងវាមិនមែនជាកញ្ចប់ថវិកាដោយឡែកដោយឡែកទៀតទេវានៅរួមទាំងអស់ហ្នឹងមិនអញ្ចឹងព្រោះវាពាក់ព័ន្ធគ្នាដល់ក្រុងអត់ខេតខេតផ្សេងខេតគឺក្រមប្រសានីមួយនីមួយគេមានថវិការបស់គេមានផែនការរបស់គេដល់ឡែកឡែកបាទឡែកអានឹងមានចំណុចពិសេសអញ្ចឹងអញ្ចឹងហើយបានជាខ្ញុំអាយដាមសកថានឹងសក្តិកំពុងតែលើកផ្ដើមកម្រិតមួយថាអាចនឹងយកគំរូភ្នំពេញនេះទៅអនុវត្តនៅខេត្តបសីនុយើងកំពុងសិក្សានឹងពពកនោះក៏ជាបញ្ហាដែលវាផ្ទុះឡើងនៅការអភិវឌ្ឍមែនទែនទៅគឺថាយើងក៏មិនបានគ្រោងទុកជាមុនថាវាលបឿនអញ្ចឹងហើយដល់វាផ្ទុះអញ្ចឹងទៅវាលឿនអញ្ចឹងទៅវាចង់បានម្ចាស់ការទេចង់បានម្ចាស់ការលើគ្រប់បញ្ហាមិនមែនតែបញ្ហាណាមួយទេតែនោះជាបញ្ហាមួយដែលយើងកំពុងតែយកចិត្តទុកដាក់ដើម្បីរកវិធីដោះស្រាយបញ្ហាប្រឈមធម្មតាទេស្អីក៏ដោយគឺថាវាតែងតែមានមុខសកម្មនិងមុខសកម្មអ្វីដែលល្អយើងជំរុញវាទៅអ្វីដែលវាមិនល្អនោះយើងខំដោះស្រាយទៅអានឹងអញ្ចឹងហើយចឹងទេសរុបមកវិញគឺថារឿងប៉ុណ្ណឹងរឿងថាយើងធ្វើម៉េចលើកទឹកចិត្តឲ្យជជែកគ្នាឯកភាពគ្នាឲ្យច្បាស់ដើម្បីផ្ទេរមុខងារធនធានថវិកានេះទៅរដ្ឋបាលថ្នាក់ក្រោមជាតិតាមអីណែជាក់ស្ដែងហើយមានប្រសិទ្ធភាពបាទមានប្រសិទ្ធភាពបានន័យថាបំរើដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋបាទបានលឿនហើយទី2គឺថាធនធានមនុស្សបដោះបដាលធនធានមនុស្សនោះធនធានមនុស្សនេះការពិតគឺថាវាមានប្រភេទមន្ត្រីធ្វើការនៅមូលដ្ឋានហ្នឹងច្រើនអញ្ចឹងតាមក្រសួងខ្សែបណ្ដោយនឹងក៏មានទៅនៅសាលាខេត្តនឹងហើយដែលក្រសួងមហាផ្ទៃនឹងផ្ទេរឲ្យ 6,000 អ្នកនេះក៏មួយផ្នែកទៅប៉ុន្តែមួយផ្នែកទៀតព្រោះនៅរដ្ឋបាលថ្នាក់កម្ពុជាវាមានមន្ត្រីដែលអត់ក្របខ័ណ្ឌដែរមន្ត្រីជាប់ឆ្នោតនោះមានក្របខ័ណ្ឌណាមួយចំនួនបាទហើយជួនអីគេជួលទៅទៀតជួលមួយចំនួនទៀតចឹងហើយបានជាណែឥឡូវនេះយើងក៏កំពុងតែខិតខំដើម្បីនឹងឲ្យសាលាបដោះបដាលមន្ត្រីរដ្ឋបាលថ្នាក់អភិវឌ្ឍន៍នឹងវាដើរឥឡូវចាប់ផ្ដើមដើរហើយអានឹងជំរុញនេះខ្លាំងបាទដើម្បីនោះដើម្បីបដោះបដាលអ្នកទាំងអស់នោះបាទអ្នកទាំងអស់ទី3អំពីការផ្ដល់សេវាសាធារណៈនិងការដោះស្រាយបញ្ហាប្រឈមក្នុងមូលដ្ឋានរដ្ឋបាលគ្រប់ថ្នាក់ត្រូវបន្តខិតខំលើកកម្ពស់ការផ្តល់សេវាចាំបាច់នានាដូចជាសេវា
សុខាភិបាលអប់រំសង្គមគិច្ចនិងសេវាសាធារណៈដទៃទៀតប្រកបដោយស្មារតីទូលត្រូវខ្ពស់មានតម្លាភាពនិងកណីភាពចំពោះប្រជាពលរដ្ឋរដ្ឋបាលរាជធានីត្រូវខិតខំសម្របសម្រួលនិងពង្រឹងការផ្តល់សេវាតាមអង្គភាពច្រកចេញចូលតែមួយនៅសាលារាជធានីដើម្បីបង្កលក្ខណៈងាយស្រួលជូនប្រជាពលរដ្ឋមកទទួលសេវានៅកន្លែងតែមួយព្រមទាំងពិនិត្យតាមដាននិងគ្រប់គ្រងដល់ដំណើរការការឡាយច្រកចេញចូលតែមួយនិងការឡាយប្រជាពលរដ្ឋនៅរដ្ឋបាលខណ្ឌដើម្បីធានាថាការផ្តល់សេវារដ្ឋបាលទាំងនេះដំណើរការប្រកបដោយតម្លាភាពកណីភាពស្របតាមគោលការណ៍បែបបទនីតិវិធីដែលបានកំណត់ទន្ទឹមនេះត្រូវជំរុញនិងសម្របសម្រួលជាមួយមន្ត្រីជំនាញពាក់ព័ន្ធដើម្បីពន្យារការផ្ទេរសេវាដែលនៅសេសសល់មកឲ្យអង្គភាពច្រកចេញចូលតែមួយនៅសាលារាជធានីរួមទាំងផ្ដល់ការគ្រប់គ្រងខាងបច្ចេកទេសនិងការកសាងសមត្ថភាពដល់ការផ្ដល់សេវាទាំងនេះឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតឥឡូវនេះតាមខណ្ឌយើងដាក់អស់ហើយតើគ្រប់អស់ហើយគ្រប់ខណ្ឌហើយអនៅថ្មី2ជារួមណែយើងផ្ដល់សេវាតាមនេះដូចជាសង្កេតថាមិនមានបញ្ហាអីជាដូចថាប្រតិកម្មរបស់ប្រជាពលរដ្ឋពោះយើងមានការឡាយមួយទៀតសម្រាប់ដោះស្រាយបញ្ហាបានឯងទៅទទួលពាក្យបណ្ដឹងកាលណាការឡាយនឹងធ្វើមិនស្រួលគេតែប្តឹងបាទបើឥឡូវស្រួលប្តឹងអីបាទតាម Facebook តាមអីនឹងបង្ហោះពេញទឹកពេញដីឥឡូវតែដល់អញ្ចឹងមន្ត្រីលឺត្រូវតែដោះស្រាយខ្ញុំព័ត៌មានអគ្គលេខាធិការក្រសួងគេស្រង់ព័ត៌មានមកមួយថ្ងៃម្ដងឬពីរថ្ងៃម្ដងបើធម្មតាគេឲ្យពីរថ្ងៃម្ដងដើម្បីគេរៀបចំឥឡូវស្រួលចៃការងារគ្នាជាមួយសវនកម្មហើយអធិការកិច្ចនេះសវនកម្មអធិការកិច្ចមកនេះការកិច្ចនេះអធិការកិច្ចនេះអធិការកិច្ចគឺថាអធិការកិច្ចគឺប្រមូលផ្ដុំធ្វើករណីជាក់ស្ដែងមួយមួយឃើញទេករណីជាក់ស្ដែងមួយយ៉ាងម៉េចហើយតែពាក់ព័ន្ធនឹងក្រសួងរបស់ខ្លួនមែនតែយកប្រជាជនគាត់ឆ្លោះគ្នារឿងដីឃ្លីនៅណាយកមនកតាមគឺតាកតាបរៀងខ្លួនអុចទៅរកឯកសារទៅរកណាឯកសារនោះបើយកមនកតាបរៀងខ្លួនអានឹងពីមុនទេឥឡូវអត់ទេគេកែតម្រង់មកគេអញ្ចឹងគឺថាព័ត៌មានទាំងអស់យើងកុំចោលព្រោះគេនិយាយតាមកាសែតតាមសារព័ត៌មានតាមអីមិនមែនជាអនាមិកទេយើងថាវាមិនមែនជាប្រភេទអនាមិកទេពីព្រោះគេទូកត្រូវគេនិយាយមកគេថាតែក៏មានឋានខុសដែរវាពេលទៅទាំងអស់ទេអញ្ចឹងគាត់ថាវាមិនមែនជាប្រភេទអនាមិកយើងយកនោះមកដោះស្រាយទៅឆែកមើលត្រួតពិនិត្យមើលគេថាហ្នឹងវាត្រូវទេហ្នឹងហើយអានឹងអត់ចោលទេខ្ញុំតែងទៅចាឲ្យអគារិកាហ្នឹងគឺចាត់ចែងដើម្បីពិនិត្យដល់សវនកម្មគាត់ធ្វើជាប្រព័ន្ធ
ប្រព័ន្ធយ៉ាងម៉េចគឺចង់និយាយថាមកត្រួតពិនិត្យអំពីការគ្រប់គ្រងការដឹកនាំការចាត់ចែងតើវាស្របតាមគោលការណ៍ឬមិនស្របតាមគោលការណ៍អានឹងចឹងអញ្ចឹងគឺថាចែកការងារគ្នាច្បាស់អញ្ចឹងគឺថាណែរវល់រៀងខ្លួនអីជួនអីវានាំបើថាយើងមិនចែកច្បាស់ជន់គ្នាទេសកម្មកម្មធ្វើអីហើយតាំងអធិការកិច្ចនឹងធ្វើអីហើយអធិការកិច្ចក៏ដោយអធិការកិច្ចគឺធ្វើសម្ដៅទៅលើអ្វីដែលមានការពាក់ព័ន្ធនឹងអង្គភាពរបស់ខ្លួនមិនមែនឲ្យតែគេប្តឹងជួនអីក្រុមហ៊ុននិងក្រុមហ៊ុនក៏ប្តឹងគ្នាឲ្យយើងទៅយករឿងនឹងមកចាត់ទុកថាភារកិច្ចរបស់យើងដែរអាហ្នឹងវាមិនត្រូវវាខុសបើឥឡូវអត់មានទេនៃការនេះអត់មានទេតែពាក់ព័ន្ធនឹងថាពាក់ព័ន្ធបលីពាក់ព័ន្ធនឹងមន្ត្រីស៊ីវិលពាក់ព័ន្ធរដ្ឋបាលថ្នាក់ក្រមជាតិពាក់ព័ន្ធស្អីណាហោះហ្នឹងគណៈពាក់ព័ន្ធអញ្ចឹងអានឹងគាត់មានភារកិច្ចដើម្បីនឹងដោះស្រាយដើម្បីពិនិត្យទៅមកណាអេមិនទៅណែកន្លែងបាញ់ត្រីហ៎នៅភ្នំពេញមានកន្លែងបាញ់ត្រីអើមិនដឹងបាញ់មិនត្រីមែនទេត្រីលេងលេងហ៎តែបាញ់ត្រីសុំឲ្យមើលផងកន្លែងបាញ់ត្រីប្រហែលនេះនៅពីក្រោយគេថាយ៉ាងប្រហែលហើយច្បាយខែទៀតនៅពីក្រោយនោះមែនអភិបាលរាជធានីទេអភិបាលខេត្តអីបានបាញ់ត្រីអាហ្នឹងវាលបែងស៊ីសងមួយយ៉ាងម៉េចខ្ញុំក៏មិនដឹងដែរខ្ញុំមិនដឹងថាបាញ់វាមិនផងសូម្បីតែទឹកភ្លៀងក៏មិនដឹងថាគេលេងវាមិនផងបើដល់សួរអាសួរលេងទឹកភ្លៀងម៉េចលេងអេទឹកភ្លៀងហ្នឹងវាមកមេឃវាភ្លៀងទាំងអស់ប៉ិនបើវាមិនចូលតោហ្នឹងទេចាញ់គេព្រោះតែចូលតោវាមិនយឹមដែរដល់ចូលអាចូលតោវាមកពេញហើយពេញយើងបាទពីផ្ទះខ្ញុំទៅសួនមហាផ្ទៃលៀងឲ្យជោគដីយ៉ាងធំនៅក្នុងមហាផ្ទៃតែមកដល់ផុតផ្លូវមកជាតុងបន្តិចមកធម្មតាមកអីតូប៉ះអីរេសរ៉ង់តូប៉ះនោះមកអានេះសួនចេះហ្មងអញ្ចឹងបើចាក់នៅហ្នឹងខុសហើយវាអត់ចូលវាអត់ចូលតែបាននឹងត្រូវក្រាបអានេះអីតែខ្ញុំបាននិយាយខ្ញុំនិយាយទីនេះថាឥឡូវសូមពីវនីលដល់កម្លាំងសមត្ថកិច្ចរបស់យើងថាព្រោះឥឡូវជាមន្ត្រីនិយាយរួមថាជាមន្ត្រីរាជការទាំងស៊ីវិលទាំងកងទ័ពទាំងនគរបាលទាំងកងរាជវុធហាត់ទាំងអ្នកគ្រប់គ្រងសូមឲ្យមើលសូមមើលកុំចាត់តាំងកម្លាំងរបស់ខ្លួននឹងទៅយាមក្រៅខេពួកអាក្រៅខេវាប្រើគ្រឿងញៀនដល់យើងយកកម្លាំងទៅយាមទីមួយវាខុសទៅហើយវាអត់ត្រូវវាអត់ត្រូវតាមបទបញ្ជាការប្រើប្រាស់កម្លាំងនោះទី2ទៀតទៅយាមកន្លែងប្រើប្រាស់គ្រឿងញៀននោះមកវាកាន់តែខុសធ្ងន់ធ្ងរទៀតដែរដូចនេះសុំពីនេះសុំកុំឲ្យមានអាហ្នឹងខ្ញុំនឹងចេញស្ដីណែនាំមួយពងរៀបចំកិច្ចស្នងការកោបាលរៀបចំអាហ្នឹងដើម្បីថ្ងៃណាមួយដាច់ខាតអត់បានទេអាហ្នឹងអត់បានទេបាទ
ឬមួយក៏ថាផ្ដល់អត្ថភាពពិសេសក្រៅផ្លូវការអត្ថភាពពិសេសមានក្រុមហ៊ុនរ៉ូស៊ីណាមួយមានលុយមកដល់តាក់ពួកផាច់ជាមួយកម្លាំងសមត្ថកិច្ចយើងយកឡានសារ៉ែនពឹបយកទៅឆ្កោកយកមកដឹកយកមករដ្ឋសមត្ថកិច្ចពួកតង់ធ្វើការមិនចង់បានមកអានឹងក៏ខុសខុសនោះមកខុសអត់បានទេខ្ញុំកំពុងរនេះរថ្ងៃ27ទេមានប្រតិភូមួយ27ខែ5ជិះឆាតផ្លាយ private jet 2 private jet 1គឺគណៈប្រតិភូផ្លូវការនេះប៉ុន្តែមាន private jet មួយទៀតដែលឯកជនណែឯកជនរស់ស៊ីធំមួយតែមានកម្លាំងសមត្ថកិច្ចយើងបើកផ្លូវបើកអីឡានសារ៉ែនដោយប្រធានរដ្ឋដីដោយប្រមុខរដ្ឋចឹងដោយនាយករដ្ឋមន្ត្រីចឹងអានេះតែគេមើលមកថាអូស្រុកយើងចឹងតាអានេះបញ្ហាចឹងឲ្យសុំកុំឲ្យមានបញ្ហានេះដើម្បីថារួមគ្នាលើកកម្ពស់កិត្តិយសភាពផ្លៃថ្នូររបស់យើងរបស់ជាតិយើងបាទអញ្ចឹងនាំគ្នាទៅថាកម្លាំងសមត្ថកិច្ចអត់ការងារអីធ្វើទៅយាមកាស៊ីណូអាហ្នឹងមានគេថាមានវាមានទី1វាមានបើថាការគ្រប់គ្រងកាស៊ីណូវាមានកម្លាំងដែលគ្រប់គ្រងកាស៊ីណូអាហ្នឹងមួយប៉ុន្តែមួយទៀតយើងឲ្យមានកម្លាំងគេហៅថាបជាការពារអើមិនសុំមានតែសន្តិសុខឯកជនណាសន្តិសុខឯកជនច្រើនណាស់ដើម្បីនឹងការពារអកម្លាំងនោះនឹងការពារអាចការពារបានគេជួលគេពាត់អីមិនដឹងទេតែមានការបដិសប្រដាមានការវឹកខាន់អីទៅតែបើយកកម្លាំងរបស់យើងទៅយកកំភ្លើងរបស់រដ្ឋស៊ីប្រាក់ខែរដ្ឋអីរដ្ឋរួចហើយទៅការពារឲ្យអ្នកប្រើប្រាស់គ្រឿងញៀនទៀតដល់ធានម្ដងវាខុសពីជន់ក៏ពីជាន់ដល់សំចុងមកវិញជាមួយនេះត្រូវបន្តពង្រឹងសមត្ថភាពដល់មន្ត្រីសេវានៅថ្នាក់រដ្ឋបាលក្រមជាតិពិសេសចៅសង្កាត់ចៅសង្កាត់រងស្មានសង្កាត់មេភូមិមនុស្សធានភូមិសមាជិកភូមិប៉ុស្តិ៍នគរបាលរដ្ឋបាលនិងកម្លាំងសមត្ថកិច្ចនៅមូលដ្ឋានឲ្យពង្រឹងសមត្ថភាពនឹងការទទួលខុសត្រូវក្នុងការបំពេញការងារប្រកបដោយក្រមសីលធម៌ជាជីវៈព្រមទាំងខិតខំកែលម្អអរិយាប័ន្នក្នុងការប្រស្រ័យតាក់ទងជាមួយប្រជាពលរដ្ឋសម្ដៅរួមគ្នាដោះស្រាយសំណើសំណួរពងបញ្ហាប្រឈមនេះនៅមូលដ្ឋានប្រកបដោយតម្លាភាពគណនេយ្យភាពនិងយុត្តិធម៌ដោយមិនត្រូវមានការរើសអើងការបែងចែកប្រកាន់បព្វពួកគ្រួសារនិយមនិន្នាការនយោបាយនោះឡើយរដ្ឋបាលរាជធានីត្រូវដឹកនាំសម្របសម្រួលដល់រដ្ឋបាលខណ្ឌនិងសង្កាត់ដើម្បីពិនិត្យមើលឡើងវិញនៅបញ្ជីបញ្ហាប្រឈមសំណើសំណុំពរនានារបស់ប្រជាពលរដ្ឋដែលបានលើកឡើងក្នុងវេទិកាសាធារណៈនានាក៏ដូចជាសំណុំពរដែលបានលើកឡើងជាមួយក្រុមការងារថ្នាក់ជាតិរួចហើយត្រូវកំណត់អន្តរភាពរៀបចំផែនការសកម្មភាពដើម្បីដោះស្រាយ
ដោយមានការតាមដានត្រួតពិនិត្យក្នុងជួរគណៈអភិបាលក្រុមប្រឹក្សារបស់ខ្លួនជារៀងរាល់ខែព្រមទាំងធ្វើរបាយការណ៍អំពីលទ្ធផលនៃការដោះស្រាយមកក្រសួងមហាផ្ទៃនិងក្រសួងស្ថាប័នពាក់ព័ន្ធនានាបញ្ហាប្រឈមទាំងឡាយដែលហួសពីសមត្ថកិច្ចដោះស្រាយរបស់រដ្ឋបាលថ្នាក់ក្រុមជាតិត្រូវធ្វើរបាយការណ៍មកក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីចូលរួមសហការដោះស្រាយបញ្ហាប្រឈមនិងចំនួននានានៅមូលដ្ឋានក្នុងនោះរួមមានទាំងចំនួនដីធ្លីនិងត្រូវខិតខំជាយាមអត់ធ្មត់ដើម្បីសម្របសម្រួលដោះស្រាយប្រកបដោយតម្លាភាពយុត្តិធម៌និងត្រូវបញ្ជាឲ្យបាននៅអំពើហិង្សាតាមគ្រប់រូបភាពខ្ញុំសូមបញ្ជាក់បន្តិចគឺក្រមរក្សាក្រមការងារថ្នាក់ជាតិក្រមការងារថ្នាក់ជាតិនេះយើងបានរៀបចំឡើងវិញហើយបាទហើយលើកនេះគឺថាយើងនឹងខិតខំពង្រឹងក្រមការងារនេះឲ្យបានច្រើនជាងមុនបានន័យថារៀបចំឲ្យមានការត្រួតពិនិត្យបើតាមការក្រុងរបស់យើង6ខែម្ដង3ខែម្ដងគឺដូចថាតាមខែតី3ខែម្ដងគេប្រជុំដើម្បីត្រួតពិនិត្យការងារទៅធ្វើរបាយការណ៍មកហើយមួយឆ្នាំឯងមួយ6ខែមួយឆ្នាំបានយើងប្រជុំម្ដងដើម្បីពិនិត្យបញ្ហា4អំពីសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសុខភាពសង្គមគណៈបញ្ជាការអភិវឌ្ឍន៍ខេត្តរាជធានីភ្នំពេញត្រូវដឹកនាំអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចក្រុមដោះស្រាយឲ្យបង្កើនការថែទាំសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈក្នុងក្របខ័ណ្ឌរាជធានីភ្នំពេញទាំងមូលដោយត្រូវយកចិត្តទុកដាក់លើវិធានការសំខាន់ៗដូចខាងក្រោមជំរុញលើកទឹកចិត្តប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានបន្តចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុខភាពដើម្បីរួមគ្នាបង្ការទប់ស្កាត់បង្ក្រាបបទល្មើសគ្រប់ប្រភេទនៅតាមមូលដ្ឋានរៀងខ្លួនពិសេសបទល្មើសគ្រឿងញៀនខុសច្បាប់ការជួញដូរមនុស្សសកម្មភាពលួចឆក់ប្លន់និងលបែងស៊ីសងខុសច្បាប់នៅគ្រប់មូលដ្ឋានទូទាំងរាជធានីខ្ញុំបានប្រកាសហើយគឺកំណត់ហើយថានៅឆ្នាំ2019នេះគឺត្រូវបញ្ចប់ឲ្យបាននៅការចរាចរណ៍និងប្រើប្រាស់គ្រឿងញៀននៅក្នុងការ៉ាអូខេនៅក្នុងក្លឹបកំសាន្តនេះនេះហើយចំណុចនេះមិនអាចដល់ណាធ្វើបានម្នាក់ទេវាតល់តែយើងទាំងអស់គ្នារួមគ្នាគ្រប់ត្រូលនឹងចូលរួមបានអាចធ្វើបានដើម្បីសុខភាពសុខុមាលភាពសង្គមរបស់យើងរបស់ប្រជាពលរដ្ឋយើងបើមិនចឹងគឺប្រជាពលរដ្ឋគាត់រងគ្រោះដោយសារការ៉ាអូខេមានគ្រឿងញៀននេះដោយសាររងកសាលមានគ្រឿងញៀននេះនេះជាការទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រដ៏ធ្ងន់ធ្ងរដ៏ធំធេងណាស់របស់យើងទាំងអស់គ្នាចឹងទេយើងមិនត្រូវបដាបដោយទេគឺត្រូវធ្វើតទៅទៀតហើយដោយការប្រកបដោយការទទួលខុសត្រូវ
ោះឥឡូវវាបញ្ហាយេបញ្ហាយើងប្រឡងទៅថាអ្នកដែលញៀនលមលមមដែលថាមិនពាក់ព័ន្ធនឹងការចាយចាយយើងឲ្យគ្រួសារយកទៅវិញអប់រំប៉ុន្តែប្រហែលជាពិបាកគ្រួសារនឹងពិបាកបអប់រំវាមិនបានហើយបើសិនជាយើងបញ្ជូនទៅកន្លែងមណ្ឌលអប់រំកែប្រែវាណែននិយាយចឹងថាវាណែនថាអញ្ចឹងចុះការប៉ັດវាណែននេះជាបញ្ហាធ្ងន់ណាស់សម្រាប់សង្គមយើងបើសិនយើងមិនស្រុះស្រួលគ្នាបញ្ហានេះត្រូវតែស្រុះស្រួលគ្នាបញ្ញាធឺទាំងអស់គ្នាបានបានហើយមនោចេតនាអ្នកណាក៏មានដែរក៏ប៉ុន្តែកាលណាយើងយកមនោចេតនាមកជំនួសនឹងច្បាប់ហើយចាត់ទុកអានឹងវាធំជាងសង្គមអត់បានទេអារឿងលៀងលុយក៏ដូចគ្នាដែរលុយក៏ខ្វះគេចាត់ទុកថាឥឡូវកម្ពុជាយើងវាស្ថិតក្នុងចំណាត់ថ្នាក់ប្រទេសប្រផេះបាទប្រផេះអញ្ចឹងគេឃ្លាំមើលហ่ะបាទមកជំហានទៀតវាទៅខ្មៅនោះបើសិនណាជាយើងមិនបានយកចិត្តទុកដាក់ប្រក្រាបខ្ញុំយល់ថាអ្នកគប់គិតរោស៊ីរឿងនេះបានផលប្រយោជន៍ក៏ប៉ុន្តែបានតែមនុស្សមួយក្រុមនោះទេយកមកទិញដីទិញធ្លីអញ្ចឹងទៅបានអីអញ្ចឹងទៅឬក៏ទីផ្សារដីវាអាចឡើងថ្លៃបន្តិចលើយ៉ាងបន្តិចប៉ុន្តែវាងាប់នឹងប្រទេសមកងាប់ប្រទេសជាតិមកងាប់ប្រទេសជាតិត្រង់ណាថាបើថ្ងៃណាមួយដល់កម្រិតមួយគេថាកម្ពុជាជាប្រទេសខ្មៅជាប្រទេសលៀងលុយចប់ចប់ចរាចរលុយកាក់ពីធនាគារណាទាំងអស់ខ្ញុំមិនហ៊ានថា 100% ចប់ទេប៉ុន្តែគឺថាវាពិតជាប្រឈមនឹងការលំបាកដ៏ធំហើយនោះហានិភ័យដែលធំបំផុតធំបំផុតអញ្ចឹងទេយើងសួរថាតើយើងទៅធ្វើម៉េចដើម្បីដោះស្រាយបញ្ហាខ្ញុំទទួលបានព័ត៌មានថាចាប់បានអ្នកយកលុយមក3លាន3លានកន្លះបាទហើយសមាជិកដែលចាប់បានហ្នឹងក៏បកគលឲ្យទៅសមាជិកមួយទៀតហើយអត់បានឆែកមើលថាតើលុយវាមកពីតាណាពីតាណីឲ្យច្បាស់លាស់ទេក៏យកទៅបាត់ទៅខ្ញុំក៏ដឹងរឿងនឹងខ្ញុំថាអត់បានឥឡូវកាលណាមកមានករណីអញ្ចឹងទៅរាយការណ៍មកខ្ញុំភ្លាម
ឥឡូវ3លានកន្លះលើកទី2មក3លានកន្លះលុយនៅធនាគារនេះឥឡូវប៉ុន្តែឲ្យសិក្សាស្រាវជ្រាវសិក្សាស្រាវជ្រាវថាតើលុយនឹងវាចេញពីណាមកព្រោះសម័យខ្លួនທາງលុយនឹងគឺច្រើននេះលេងលបែងឈ្នះយកមកតើមានកដាស់ស្នាមអីទាំងអស់អញ្ចឹងយើងធ្វើម៉េចមិនតែប៉ុណ្ណឹងបើសិនណាជាលុយនឹងវាលុយត្រឹមត្រូវអត់អត់នាំគ្នាចែកផ្លូវនេះរដ្ឋការទេឃើញទេចុះបើលើខ្ញុំត្រឹមត្រូវទៅចាំបាច់ឲ្យលោកឯង10-20%ឬក៏40%ឬក៏កន្លែងខ្លះ50%ចិត្ត50%ចុះមិនក៏ចិត្តល្អម្លេះបើថាលុយនឹងបានមកវិញហើយយកវាបានមកវិញយកបានទៅវិញគឺគេសុកចិត្តឲ្យ50%គេຕົកដល់50%តែបើលុយល្អចាំបាច់ទៅធ្វើអញ្ចឹងនឹងបានន័យថាលុយនឹងវាមិនល្អបាត់ហើយហើយក្រោយដូចប្រហែល88ទៀតពីរដងរឿងនេះវាមិនជាស្រួលទេសម្រាប់អ្នកដែលបានផលប្រយោជន៍ក៏ប៉ុន្តែខ្ញុំគិតថាយើងធ្វើដើម្បីការពារមុខមាត់កិត្តិយសរបស់ជាតិយើងរបស់ជាតិយើងអានេះវាបញ្ហាអញ្ចឹងរឿងនេះមិនជារឿងធម្មតាទេមកស្មាញណាហើយវាមិនខុសអីពីគ្រឿងញៀនទេយើងមិនមែនថាមិនចង់បានលុយខ្ញុំជឿថាអ្នកទាំងអស់គ្នាចង់បានលុយប៉ុន្តែចុះបើអាលុយរបៀបអញ្ចឹងអីយកមកធ្វើម៉េចយកមកទៅចាយនៅណាអីនេះនេះបញ្ហាចឹងខ្ញុំសង្ឃឹមថាយើងនឹងបន្តធ្វើរឿងនេះហើយមានការគ្រប់គ្រងសំខាន់បញ្ហាគ្រឿងញៀនបញ្ហាលាងលុយខ្វក់នឹងជាសមត្ថកិច្ចពាក់ព័ន្ធនឹងពិសេសខាងនគរបាលហើយខាងពន្ធដារខាងកយខាងកយបាទប្រចាំនៅច្រកឬក៏សមត្ថកិច្ចដទៃទៀតពូជួនអីអ្នករោស៊ីអញ្ចឹងគេមានល្បិចខ្ពស់ទេខ្ពស់ជាងសមត្ថកិច្ចបាទត្រូវពង្រឹងវិធានការរដ្ឋបាលនិងចាត់វិធានការច្បាប់ឲ្យបានម៉ឺងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទូទាំងរាជធានីភ្នំពេញដោយត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់ចំពោះម្ចាស់ទីតាំងសបាយភាពសន្តិភាពផ្ទះសំណាក់នានាក្នុងការចូលរួមបង្ការទប់ស្កាត់ប្រើប្រាស់ការជួញដូរនិងការចែកចាយគ្រឿងញៀនខុសច្បាប់គ្រប់ប្រភេទត្រូវបន្តលើកកម្ពស់ការពង្រឹងសម្ដាប់ធ្នាប់សុវត្ថិភាពសាធារណៈនិងសុវត្ថិភាពចរាចរណ៍ដោយត្រូវផ្ដល់អាទិភាពលើការផ្សព្វផ្សាយអប់រំការគោរពច្បាប់ចរាចរណ៍ផ្លូវគោកដែលទន្ទឹមនឹងការពង្រឹងវិធានការរដ្ឋបាលនិងវិធានការច្បាប់ក្នុងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បន្ថែមទៀតគណៈវិជាការអភិបាលគណៈវិជាការអភិបាលគ្រប់ថ្នាក់ត្រូវមានការទទួលត្រូវក្នុងការលុបបំបាត់នៅប៉ុស្តិ៍ត្រួតពិនិត្យមិនស្របច្បាប់ក្នុងដែនសមត្ថកិច្ចរបស់ខ្លួន5ក្រមការងាររបស់រដ្ឋាភិបាលរាជរដ្ឋាភិបាលបានបង្កើតក្រមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានដើម្បីត្រួតពិនិត្យនិងគ្រប់គ្រងការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធកិច្ចការនេះរាជធានីភ្នំពេញ
ក៏3ខិតខំសម្របសម្រួលដល់ការបំពេញការងាររបស់ក្រុមការងារចុះបំពេញការងារតាមនៅគ្រប់ថ្នាក់ដោយត្រូវយកចិត្តទុកដាក់សម្របសម្រួលរៀបចំវេទិកាសាធារណៈដើម្បីផ្តល់ឱកាសជូនប្រជាពលរដ្ឋសម្ដែងមតិនិងលើកឡើងនូវបញ្ហាប្រឈមនានាសម្ដែងរួមគ្នាដោះស្រាយនិងបញ្ហាប្រឈមនៅមូលដ្ឋានព្រមទាំងជំរុញការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋនិងមន្ត្រីរាជការគ្រប់ដំណាក់ថ្នាក់អំពីកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយភូមិឃុំមានសុវត្ថិភាពគោលនយោបាយតាមវិស័យក៏ដូចជាសភាពការនានារបស់ប្រទេសជាតិដោយត្រូវផ្សារភ្ជាប់ជាមួយសភាពការនៅមូលដ្ឋានឲ្យបានជាប់ជាប្រចាំខ្ញុំគិតថាការរៀបចំវេទិកាសាធារណៈនេះគឺមានប្រសិទ្ធភាពមានសັດភាពពីមុនជួនអីប្រជាជនយើងគាត់រុញរាមិនសូវហ៊ាននិយាយទេឥឡូវធ្វើម៉េចគឺថារៀបចំអាកម្មវិធីវេទិកាសាធារណៈប្រជុំវេទិកាសាធារណៈនោះឲ្យបានច្រើនឲ្យបានច្រើនធ្វើគ្រប់សង្កាត់ទាំងអស់ឬក៏ដល់ថ្នាក់ដល់ភូមិផងបាទអង្គនធ្វើដើម្បីយើងស្ដាប់ប្រតិកម្មរបស់ប្រជាពលរដ្ឋបាទហើយតាមរយៈហ្នឹងវាមានផលប្រយោជន៍ច្រើនណាផលប្រយោជន៍មួយគឺថាយើងបង្កឲ្យគាត់ផ្ដល់ព័ត៌មានឲ្យយើងយើងបានព័ត៌មានហ្នឹងណាហើយលើកទឹកចិត្តឲ្យគាត់និយាយដូច្នេះគាត់អត់ខ្លាចទេគាត់ហ៊ាននិយាយណាទី2ពង្រឹងសមត្ថភាពមន្ត្រីយើងនេះដែលទៅស្ដាប់នឹងមកហើយយកបញ្ហានឹងមកពិចារណាដោះស្រាយឃើញទេហើយទីបំផុតគឺយើងរក្សាបាននៅស្ថិរភាពពោះយើងសុខចិត្តស្ដាប់នៅមតិចំទាស់ជាជាងស្ដាប់នៅមតិបញ្ចោយើងខ្ញុំគិតថាអញ្ចឹងយើងស្ដាប់មតិចំទាស់បានច្រើនជួយយើងបានច្រើនណាឯការស្ដាប់មតិបញ្ចោយើងគាត់ឲ្យបានមកបញ្ចោទេអត់មានបានអីទៀតទេតែមិនសួរចូលទៅដើរខុសទៀតអានេះវារឿងចេះអញ្ចឹងហើយគឺការបើកវេទិកាសាធារណៈធ្វើម៉េចឲ្យមានភាពសាមញ្ញហើយឲ្យគាត់ហ៊ានមានមតិមានមតិចូលរួមនិយាយអស់ទៅដូចតែពេលហ្នឹងយើងពង្រឹងសមត្ថភាពការយល់ដឹងរបស់យើងដែរនឹងជាសាលារៀនមួយហើយដោះស្រាយបញ្ហាជាក់ស្ដែងខ្ញុំថាធ្វើឲ្យគ្រប់សង្កាត់ឲ្យសង្កាត់ធំសង្កាត់តូចជូនអីយើងកាន់ធ្វើប្រមាណកន្លែងយើងបើសង្កាត់ធំពួកគ្នាយើងច្រើនដែរនេះយើងច្រើនក្រុមការងារឥឡូវក្រុមការងារតាមផ្នែកជាតិហ្នឹងគេរៀបចំដល់ឃុំឯងយើងដល់ធ្វើដល់សង្កាត់ណាបាទដល់សង្កាត់ដូច្នេះយើងមិនបាច់ទេមកបើថាមកក្រុមការងារផ្នែកជាតិមកជួយគាត់ទៅមកអង្គុយស្ដាប់របាយការណ៍ទៅវិញទៅដែរមិនបាច់មកក៏បានទេចាំខ្ញុំផ្ញើរបាយការណ៍អស់ទៅមកដល់មកគាត់ចុះទៅដល់នោះចុះជួយធ្វើវេទិកាសាធារណៈមកយកនោះមកផ្ដល់ព័ត៌មានឲ្យនេះវិញមិនត្រូវគាត់មកយកព័ត៌មានពីនឹងហើយទៅផ្ទះវិញបានប្រយោជន៍អីអញ្ចឹងចុះទៅដើម្បីស្ដាប់វេទិកាសាធារណៈនោះទៅ
ឲ្យប្រជាពលរដ្ឋគាត់ផ្ដាល់គាត់មានមតិមកការគ្រប់គ្រងការចាត់ចែងគ្រឿងញៀននៅមូលដ្ឋានយ៉ាងម៉េចចោលលួចចោលប្លន់នៅមូលដ្ឋានយ៉ាងម៉េចលបែងស៊ីសងវាយ៉ាងម៉េចចរាចរណ៍វាម៉េចបរិស្ថានវាម៉េចភ្លើងទឹកយ៉ាងម៉េចសុខភាពប្រជាពលរដ្ឋយ៉ាងម៉េចឧទាហរណ៍ឡើងអញ្ចឹងគាត់ទៅស្ដាប់នោះហើយគាត់ត្រាមកយកមកសរុបមកមកនេះល្អជាងមានប្រយោជន៍ជាងមានមកអង្គុយតែអញ្ចឹងស្ដាប់គោលការណ៍ទៅត្រឡប់ទៅវិញគោលការណ៍គាត់ត្រឡប់វិញអត់ទីផុសវាអត់អីជាក់ស្ដែងដូចនេះដូចនេះហើយនឹងវាងាយស្រួលធ្វើការផងដាក់កម្មវិធីចុះមូលដ្ឋានមិនមែនទៅសំខាន់ទៅដល់ហេះខ្ញុំដាក់កម្មវិធីទៅធ្វើវេទិកាសាធារណៈនៅឃុំនេះឃុំនោះត្រឡប់ជំនុំនេះដែរបាទជួបប្រជាជនទៅតិចតាមតិចច្រើនតាមច្រើនទៅហើយជួនអីក្រោមដើមឈើជួនអីក៏មានរោងជួនអីក្រោមតែប្រជាជនក្រោមអីនឹងតាមជាក់ស្ដែងទៅនេះគឺជាបញ្ហាឯកឧត្តមលោកជំទាវលោកលោកស្រីដើម្បីរួមគ្នាសម្រេចបានទិសដៅនេះចាំបាច់ត្រូវខិតខំពង្រឹងស្មារតីសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អនៅក្នុងក្រមប្រសាគណៈបាលមន្ត្រីរាជការកងកម្លាំងមានសមត្ថកិច្ចក្រុមរដ្ឋាភិបាលដោយឈលលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពការគ្រប់ច្បាប់គ្រប់គោលការណ៍នានារបស់រដ្ឋនិងពង្រឹងរបៀបបបធ្វើការងារដើម្បីលើកកម្ពស់ការទទួលខុសត្រូវនិងភាពជាម្ចាស់របស់មន្ត្រីក្នុងចំណោមក្នុងការបំពេញភារកិច្ចរបស់ខ្លួនសំណៅអភិវឌ្ឍមូលដ្ឋានឆ្លើយតបចំពោះតម្រូវការរបស់ប្រជារដ្ឋនៅដែនសមត្ថកិច្ចរបស់ខ្លួនចង់បញ្ចប់ជាថ្មីម្ដងទៀតក្នុងនាមរាជរដ្ឋាភិបាលក្នុងនាមសម្ដេចតេជោយុរ៉មត្រីក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអបអរសាទរនឹងការកោតសរសើរចំពោះឯកឧត្តមលោកជំទាវដែលជាសមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញដែលបានទទួលការគាំទ្រដើម្បីបំពេញការងារក្នុងក្របក្នុងក្រមប្រឹក្សាអាណត្តិ3នេះខ្ញុំមានក្តីសង្ឃឹមយ៉ាងមុតមាំថាក្រមប្រឹក្សាគណៈវិបាលនិងមន្ត្រីអ្នកមុខនការព្រមទាំងប្រជាពលរដ្ឋទាំងអស់នៃរាជធានីភ្នំពេញនឹងខិតខំបំពេញការងាររួមគ្នាដើម្បីសម្រេចឲ្យបាននូវសមិទ្ធផលថ្មីថ្មីថែមទៀតក្នុងរយៈពេល5ឆ្នាំខាងមុខនេះខ្ញុំសូមប្រសិទ្ធិពរជ័យជូនឯកឧត្តមលោកជំទាវអស់លោកលោកស្រីទាំងអស់សូមប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈ8គ្នាគ្នាឡើងសូមអរគុណ។